ពុទ្ធបាស្ដបានជ្រាបអញ្ចឹងអឺហាយដែលនាមអកាត់ប៉ុននឹងទី1បសាទោនឹងឯងសធាបសាទោប្រែថាសេចក្តីជ្រះថ្លាទី2សังវេកោសังវេកោនឹងសេចក្តីសង្វេកមើលយត្តញោមពុទ្ធបាស្ដមើលលើភពផាន់ដៃយើងនេះវាមានបញ្ហាច្រើនណាស់បញ្ហាកាសធាបដិភុទ្ធធម្មជាតិមានអ្នកខ្លះទៅអន្តះបានអ្នកខ្លះទៅ អើខ្យល់ព្យុះបាក់ផ្ទះស្លាប់អ្នកខ្លះទៅក៏ទឹកចំនួនគួរជិលយកទៅបាត់ទៅអ្នកខ្លះទៀតក៏ត្រូវគ្រោះថ្នាក់ចរាចរណ៍អ្នកខ្លះទៀតឆក់ខ្សែភ្លើងអ្នកខ្លះទៀតកេងសម្បានលើខ្នាយនឹងគ្រាន់តែធ្លាក់ក្បាលពីខ្នាយមកក៏ស្លាប់ដែរអញ្ចឹងរឿងរ៉ាវសពគ្រប់ទាំងអស់នឹងយើងមើលឃើញថាគួរឲ្យសង្វេគហើយ ទាំងដែលខ្លួនឯងទាំងដែលអាត្មាទាំងដែលញាតញោមកំពុងមើកំពុងស្ຫຼັບហ្នឹងក៏មិនដឹងថាយើងវាត្រូវជួបរឿងអីតទៅទៀតពីព្រោះយើងវាអត់ដឹងមុនអញ្ចឹងហើយបានជាយើងក៏បៃសាំងសិក្ដីល្អសាំងអពើប៉ុនឲ្យហាយអញ្ចឹងបានសិក្ដីសង្វេកហ្នឹងវាជាបពប្រទី2ដែលនាំមកកាត់ប៉ុនដល់ហេតុទី3គឺតេសុចរតាសុចរិតទាំង3សិក្ដីល្អវាជាឧបនិស័យឲ្យសិក្ដីល្អមួយផ្សេងទៀតកាត់ឡើង ថាឧបនិស័យនៃអំពើល្អនឹងឧបានិសិយបច្ច័យដែលនាំបច្ច័យមួយផ្សេងទៀតកាត់ឡើងគឺថានៅក្នុងចំណុចនេះយើងដឹងថាកាណាបកាយសេចក្តីរិទ្ធយើងមានភាពស្អាតស្អំនៃកាយដែលហៅថាកាយស្អាតកាយសោជៈឬវិជ័យសោជៈស្អាតសម្ដីមនោសោជៈ ស្អាតចិត្តហ្នឹងគឺថានៅក្នុងសុចិរិតទាំង3កាយកាយសុចិរិតវាច័យសុចិរិតមโนសុចិរិតហ្នឹងវាធ្វើឲ្យយើងសាងនៅសេចក្តីល្អបានតរទៅទៀតនេះគឺជាចំណុចដែលខ្ញុំបង្កើតអាត្មាចង់បដើមចង់លើកឡើងឲ្យពុទ្ធបរិស័ទបានជ្រាបថាមូលហេតុដែលនាំឲ្យកាត់ប៉ុនហ្នឹងវាមានកត្តា3ហ្នឹងធំធំវាមានស្អីផ្សេងផ្សេងទេប៉ុន្តែអាត្មារើសមកបង្ហាញត្រឹមតែ3ហ្នឹងឲ្យញាតិញោមពុទ្ធបរិស័ទបានជ្រាបហើយ យើងគិតយើងពិចារណាទៅថាតើចំណុចដែលបានលើកឡើងហ្នឹងវាត្រូវដែរឬទេសម្រាប់យើងជាពលរដ្ឋហ្នឹង